បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីអ្នកគាំទ្ររំភើបណាស់ពេលឃើញសុគន្ធនីសាបង្ហាញរូបភាពប៉ុន្មានសន្លឹកនេះកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសុគន្ធនីសាបានរៀបការជាមួយអនិកជនខ្មែរសម្បូរទ្រព្យមួយរូបរស់នៅសហរដ្ឋអាមេរិកដែលមានឈ្មោះថាចៅសម្បត្តិកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017កន្លងទៅហើយបើគិតមកដល់ពេលនេះតារាចម្រៀងស្រទន់រូបនេះបានរៀបការរយៈពេលជាង3ឆ្នាំហើយទោះបីជាសុគន្ធនីសាបានរៀបការជាយូរមកហើយក្តីតែតារាស្រីរូបនេះនៅមិនទាន់បានទទួលនៅចំណងដៃកូនប្រុសស្រីនៅឡើយចំណែកឯទស្សនិកជនក៏នៅតែទន្ទឹងរង់ចាំតើពេលណាទៅតារាក្នុងឌួងចិត្តរបស់ខ្លួនបានទទួលនៅសមាជិកថ្មីក្នុងគ្រួសារដោយអ្នកសិល្បៈមួយចំនួនទៀតតែបានរៀបការហើយមិនបានប៉ុន្មានផងក៏ទទួលបាននៅចំណងអាពាហ៍ពិពាហ៍កូនប្រុសស្រីខ្លះអស់ទៅហើយនោះទន្ទឹមនឹងការរង់ចាំនិងចង់ដឹងពីទស្សនិកជននេះផងដែរកាលពីពេលថ្មីៗកន្លងទៅនេះព័ត៌មានបានលេចឮថាសុគន្ធនីសាកំពុងតែមានទម្ងន់បានធ្វើឲ្យទស្សនិកជនសម្ដែងមានការត្រេកអរដល់រូបនាងជាខ្លាំងក្រោយពីបានមានព័ត៌មានលេចឮបែបនេះស្រាប់តែកាលថ្មីៗនេះអ្នកនាងសុគន្ធនីសាក៏បានបង្ហោះរូបបីសន្លឹកតែក្នុងរូបនេះផងដែរតារាស្រីសាច់ចាំរូបនេះបានបីកូនក្មេងនៅក្នុងដៃមើលនៅក្នុងរូបភាពនោះពិតជាស័ក្តិសមជាម្ដាយរបស់គេពិតពិតប៉ុន្តែពីលើរូបភាពនេះដែរសុគន្ធនីសាបានសរសេរយ៉ាងខ្លីថាគេល្បីថាខ្ញុំមានអាអូនពេលនេះមានមែន Love with baby បាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងអ្នកនាងសុគន្ធនីសាបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា